សួស្តីបងប្អូនទាំងអស់គ្នាតើតើមួយនឹងវីដេអូនេះផងដែរគឺខ្ញុំនឹងប្រាប់បងប្អូនតិចនិចនៃការប្រើប្រាស់ page ធ្វើម៉េចឲ្យឆាប់បានបើក monetize រកលុយជាមួយនឹង Facebook page អញ្ចឹងបងប្អូនអនុវត្តតាមវីដេអូនេះគឺខ្ញុំធានាប្រហែលជាមួយខែបងប្អូនអាចរកលុយបានហើយសំខាន់ឲ្យតែតនេច្រើនបើសិនជាយើងអត់តនេទេអានឹងរៀងពិបាកបន្តិចយើងរៀងឆ្លៀតពេលបន្តិចទៅសម្រាប់ការអនុវត្តធ្វើវាអញ្ចឹងណាOK ឥឡូវយើងចូលមេរៀនរបស់យើងទាំងអស់គ្នា សួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់មេរៀនរបស់យើងតាក់ទងជាមួយនឹងមេរៀននេះផងដែរគឺពិសេសខ្លាំងមែនទែនសម្រាប់បងប្អូនដែលគាត់ចង់រកលុយតាម page ad brand អញ្ចឹងណាអញ្ចឹងបងប្អូនបើសិនជាមានពេលទំនេរអាចមើលវីដេអូនេះឲ្យចប់បានដោយសារតែនេះគឺជាចំណេះដឹងថ្មីសម្រាប់យើងចង់ប្រើប្រាស់ page ធ្វើម៉េចឲ្យឆាប់គ្រប់គោលការណ៍អញ្ចឹងណាឥឡូវខ្ញុំសូមលើកឧទាហរណ៍ហើយនឹងអនុវត្តឲ្យបងប្អូនមើលតាក់ទងជាមួយនឹង page